មនុស្សស្រីវ័យកាន់តែច្រើនស្បែកមុខកាន់តែវិវត្តទៅរកភាពជ្រីវជ្រួញមានស្នាមជាំស្បែកមុខរបកនិងស្នាមអាចរោយជាដើមអាមីណូគ្រីមជាផលិតផលផ្សំពីប្រេងរុក្ខជាតិការថែរក្សាស្បែកនិងសារធាតុផ្ដល់សំណើមដល់ស្បែករួមបញ្ចូលគ្នាគួបផ្សំនឹងក្បួនវេជ្ជសាស្ត្របាយអូទិចពីសហរដ្ឋអាមេរិកដែលអាចជួយផ្ដល់សារធាតុចិញ្ចឹមដល់ស្បែកបំបាត់ស្នាមជ្រីវជ្រួញកម្ចាត់សារធាតុកខ្វក់ស្នាមជាំខ្មៅនិងស្នាមអាចរុយដែលមាននៅក្នុងស្បែកជំរុញកោសិកាចាស់បង្កើតកោសិកាថ្មីធ្វើឲ្យស្បែកមានភាពរលាស់តាមតែមួយរយៈពេលធ្វើឲ្យលោកអ្នកនឹងមានអារម្មណ៍ថាប្លែកស្បែកមុខមានភាពស្រស់ថ្លាមានសំណើមហើយសចែងចាំងស្នាមជាំខ្មៅស្នាមអាចរុយស្នាមជ្រីវជ្រួញត្រូវបានកម្ចាត់ចោលទាំងអស់អាមីណូគ្រីមដល់ជូនអ្នកនៅស្បែកដ៏ស្រស់ផុសផង់មានមន្តស្នេហ៍អាមីណូគ្រីមអ្នកជំនាញថែរក្សាស្បែកមុខស្ត្រីអ៊ីធីម៉លយល់ចិត្តលោកអ្នកជាងគេ